នៅវៀតណាមឬវៀតណាមអូចឹងហ៎បានឲ្យរបួសហ្នឹងរបួសឲ្យយ៉ាងណាដែរអាចនិយាយប្រាប់ពីអាការៈហ្នឹងតិចតិចកាលនិយាយថាដូចវាថតមើលតែវាមានឆ្អឹងវានៅលៀតអាលៀតស្លាក់អាលៀតស្លាក់ហើយវាប៉ះពាល់ដូចវាស្រាមវាស្រាមចង់និយាយថាវាសៃហ្នឹងវាអាលៀតខ្លាំងហ្មងចឹងអត់ទៅពេលប៉ះសង្កេតអានឹងអីគឺឈឺប៉ះឈឺប៉ះឈឺបាទខ្ញុំព្យាយាមបានហើយប៉ុន្តែវាដូចនៅវាបាត់តែជាទៅ 50% វា 50% ជាងបាទហើយខ្ញុំខំគប់គុំដើម្បីទប់ដើម្បីថាចាំទាំងទៅវាទប់អត់ស្អីអីតែវាមកពេលប៉ុន្តែខ្លាំងវាឈឺបាទមេច្អល់ដៃស្ដាំនឹងដល់ណាបាទច្អល់បើគិតដើមដៃដើមដៃឆ្អឹងពេញហាងបាទបាទនេះបាទបាទបើគិតពីរយៈពេលវិការឈឺនោះមកដល់ឥឡូវនោះរយៈពេលប្រហែលនេះយើងគិតនេះហើយប្រហែលនេះពេលការឈឺដូចការគប់ពេលលេងនៅវិញណាមួយខ្លះខែខ្លះខែណាហើយនៅញ៉ាំខ្លាំអីធម្មតាបាទញ៉ាំខ្លាំណាតែអត់តែបើសិនវាប៉ះនៅត្រង់ចំណុចហ្នឹងវាដល់ឈឺបាទវាប៉ះនៅឈឺនិយាយរួមសំខាន់ថាពេលយើងចេះអត់ស្អីអីតែគាត់ថាវាឈឺណាស់តែវាឈឺវាថាយើងអាចទប់បានណាតែដល់ពេលប៉ះប៉ះខ្លាំងហ្នឹងគឺហើយពេទ្យគាត់ថាមិនដែរគាត់ថាយកមិនដែរគឺបាទពេលខ្ញុំពេលមួយអស្តាពេលខ្ញុំទៅធំនោះនេះគាត់ឲ្យសម្រាប់ពីទៀតបាទផ្លាស់សម្រាប់ពីទៀតទៀតតែខ្ញុំជាយើងលេថាជំនះសំខាន់គឺយើងសំខាន់ជំនឿនឹងគឺខ្លួនយើងមិនដឹងបាទបាទតែខ្ញុំគាត់ថាខ្ញុំអាចលេងបានដល់ពេលហុំទៅដល់ពេលត្រូវខ្លាំងឈឺបាទឈឺទៅមិនយើងដោដោមិនហើយយើងខ្ទង់នាទីទីប្រហែលតាមខែលខ្ញុំចូលតង់ទី2អត់ដឹងដែរប្រហែលប្រហែល10នាទី5នាទី10នាទី5 10នាទីដល់ត្រូវចាប់បាល់ផងអត់ខ្ញុំចេញដើមវិញដើមមកដល់កន្លែងខ្ញុំកន្លែងឈឺបាទហើយមានការព្រួយបារម្ភយ៉ាងណាសម្រាប់គិតថាខ្លួនឯងអាចជួយក្រុមបានថ្ងៃ31ហ្នឹងសម្រាប់ខ្ញុំគឺខ្ញុំចាប់ពិតគឺខ្ញុំចង់លេងតែពេលខាត់បងច្បាស់ហើយណាប៉ុន្តែគិតថាបើសិនជាអាចជួយបានខ្ជិះយើងមកអស់កម្លាំងទៀតដើម្បីចូលរួមប្រកួតនៅថ្ងៃនោះណាបាទគិតថាវាបើសិនជាយើងយ៉ាងទីអត់អាចចូលប្រកួតបានគិតថាវាមានផលប៉ះពាល់យ៉ាងណាដែរសម្រាប់ក្រុមយើងគឺប៉ះពាល់ខ្លាំងណាស់សម្រាប់ក្រុមយើងនៅឈ្មោះចាចាំមានថាបើសិនជាបានគោលអត់ទៅអាចជួយជួយកម្រិតហ្នឹងណាអាចមានការព្រួយបារម្ភខ្លាំងសម្រាប់ការព្រួយតែសង្ឃឹមថាអាចនឹងធូរពីដល់ថ្ងៃ31រយៈពេលប៉ុន្មានថ្ងៃទៀតហ្នឹងនោះឯងសំខាន់គឺខ្ញុំចាប់ពីនេះទៅព្រោះបានជាបានតែសំខាន់គឺវាធំកថាលីនោះនេះបាទជួយចឹងពួកខាត់សុំឲ្យពួកខាត់ពួកខាត់បានបាទហាត់បានតែជួយមកគេបាទហ្នឹងឯងចឹងអរគុណច្រើនទីបាទណាអបអរជ័យជំនះអបអរជាមួយស្រាបៀរ Gainsburg Gainsburg ផលិតដោយជនជាតិអាឡឺម៉ង់ឈ្ងុយស្រាបៀរអាឡឺម៉ង់ឆ្ងាញ់លើសពីស្រាបៀរធម្មតា